អឺឥឡូវយើងមកមើលក្នុងនេះអានេះគេបង្ហាញអំពីការប្រែប្រួលរូបធាតុនៃទឹកអញ្ចឹងឥឡូវយើងមកមើលកន្លែងនេះបន្តិចមកទឹកមុនវងគេដាំប៉ុន្តែអានេះគឺដាំហ្នឹងគឺទឹកកកវានៅជាមួយនឹងដក10អង្សានៅកន្លែងសូននេះយើងឃើញថាក្រាបវាគឺត្រង់ក្រាបត្រង់បានន័យថាប្រភេទឡាតង់រលាយហើយតោះហើយផុតពីសូនហ្នឹងវាឡើងរហូតដល់100ហ្នឹងវាយើងឃើញថាវាជាក្រាបទ្រីតអញ្ចឹងមានថាបំរែបំរួលរូបធាតុកើនសីតុណ្ហភាពអូគុយ MC ដេតាតេពេលដល់100ពេលព្យាយាមពូលំហួតរហូតទៅដល់អស់លីងអាហ្នឹងគឺប្រភេទជាមួយនឹងឡាតង់បង្ហួតហើយយើងឃើញរូបមន្តវាតាមជាមួយនឹងអឺលក្ខខណ្ឌវាមួយមួយមកឥឡូវមើលសិនមកបាទឥឡូវយើងមើលក្នុងនេះមួយសារទៀតណានេះចារូបមន្តវានៅពេលដែលក្រុម0អង្សាសេគឺគុយ MC ដេតាតេពេលកន្លែង0គឺ L ស្មើនឹង M L ទូចពេលពី0រហូតដល់100អាហ្នឹងគុយស្មើ MC ដេតាតេដែរតែកម្ដៅម៉ាស់ផ្សេងគ្នាពេលទៅលើ100យើងឃើញណានៅតែ L ធំស្មើនឹង M L ទូចដែរតែរដងយើងអាចសេជាមួយនឹងគុយស្មើ M L បានតែយើងដាក់ LS និង LV LS fusion LV គឺ evaporation ចឹង fusion រលាយហើយ evaporation បង្ហួតលក្ខខណ្ឌវាបែបហ្នឹងណាលក្ខខណ្ឌរបស់វា1 2 3 4 5ចឹងយើងមានការបង្ហួតនេះជិលជិលលោកគ្រូចាកន្លែងលើស100ហ្នឹងអត់ព្រមមានរូបមន្តទៀតតែមិនក៏មាន4តង់ទឹកហួតអស់ហ្នឹងយើងមានចាប់វាដាក់ថងណាទឹកវាហួតទៅក្នុងបរិយាកាសលើកលែងតែគេបំណាត់ប្រភេទបិទដូចបិទស្រាបិទអីចឹងបានន័យថាគេបិទនៅដើម្បីយកជាមួយនឹងបង្ហួតហ្នឹងទៅជាផលិតផលស្រាអាហ្នឹងបានថាយើងមានជាមួយនឹងគុយស្មើ MC data ទេនៅក្រោយ100ហ្នឹងមួយសាទៀតតែអានេះបានទឹកដែលដាំពុះហើយបើកគម្របចោលអញ្ចឹងវាហើចូលបរិយាកាសអស់ហើយយើងអត់អាចកណនាបានទៀតទីបាទមានចម្ងល់ទេអត់ទេហ៎ចំហាយទៅក្នុងបរិយាកាសតែបើនៅក្នុងការបិទស្រាគឺបានន័យថាគេបិទដើម្បីយកដំណាក់ចំហាយហ្នឹងទៅជាស្រាអញ្ចឹងការបំរិតស្រាគឺមានមួយតង់ទៀតមាន4តង់អូមាន5តង់ក្នុងនេះមានតែ4នេះចំហាយទឹកគុយ MC data តេដែរការប្រែប្រួលសីតុណ្ហភាពនៅក្រោយពេលបង្ហួតអត់តែសីតុណ្ហភាពប្រែប្រួលអាហ្នឹងគឺគុយ MC data តេបើវាថៃអាហ្នឹងគឺគុយស្មើនឹង M LS ឬ LV យើងសេក្នុងភាសាខ្មែរតែក្នុង simulation នេះគេសេ L ធំស្មើនឹង ML ទូចនិយាយមកអា L ហ្នឹងគឺឡាតង់ឡាតង់មាន2មានរលាយបង្ហួតរលាយបានសីតុណ្ហភាពវាប្រែប្រួលបង្ហួតក៏ប្រែប្រួលដែរតែក៏ណារលាយនៅ0បង្ហួតនៅ100តែមិនមែនគ្រប់សារធាតុទាំងអស់នៅ0និង100សិតតែកកទេណាកកនឹងបង្ហួតទេទៅតាមភេទសារធាតុនៅក្នុងអង្គធាតុរាវមិនចងល់ទេអត់ទេ